ឯកឧត្តមស្នេហ៍ត្រីសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសក្រុងកំពង់ធំបានមានប្រសាសន៍លទ្ធផលអនុវត្តការងារឆ្នាំ2016កន្លងមកនេះតំបន់ប្រតិបត្តិការសក្រុងកំពង់ធំទទួលបានផ្លែផ្កានិងបទពិសោធន៍រួមទាំងបញ្ហាប្រឈមនានាតាមផែនការណែនាំរបស់បញ្ជាការយុទ្ធភូមិភាគទី4និងអភិបាលខេត្តកំពង់ធំពង្រឹងវិស័យការពារជាតិព្រមទាំងរួមចំណែកពង្រឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពបានល្អប្រសើរជាពិសេសការងារចាត់តាំងហ្វឹកហ្វឺនដល់កងកម្លាំងបំពេញវិន័យសន្តិភាពធ្នាប់យុទ្ធវិធីនិងការអប់រំរៀនសូត្រដល់យុទ្ធិនដើម្បីពង្រឹងសមត្ថភាពទូនាទីនៃការអនុវត្តភារកិច្ចឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តកំពង់ធំបានមានប្រសាសន៍កោតសរសើរចំពោះកងកម្លាំងតំបន់ប្រតិបត្តិការសក្រុងកំពង់ធំដែលបានចូលរួមសហការនឹងអាជ្ញាធរសមត្ថកិច្ចជំនាញក្នុងការបង្ក្រាបបទល្មើសនេសាទនិងបទល្មើសព្រៃឈើរួមទាំងបទល្មើសគ្រឿងញៀនឯកឧត្តមបានសង្កត់ធ្ងន់ទៅលើការលុបបំបាត់កុងត្រូលជជុះដែលតែងតែចម្រិតទារប្រាក់ពីប្រជាពលរដ្ឋព្រមទាំងបានផ្ដល់ឱកាសឲ្យត្រឹមថ្ងៃទី20ខែកុម្ភៈឲ្យមន្ត្រីស្ថាប័នពាក់ព័ន្ធដកខ្លួនឲ្យអស់ដើម្បីចាត់វិធានការតឹងរ៉ឹងចំពោះឈ្មួញប្រព្រឹត្តបទល្មើសត្រូវចាប់ដាក់គុកនិងអ្នកដាក់កុងត្រូលជជុះត្រូវចាត់វិធានការតាមច្បាប់ចំពោះបញ្ហាបទល្មើសនេសាទនៅឃុំផាត់ស្ដាយនិងឃុំពីមបាងការបង្ក្រាបមិនពិបាកទេតែការដែលឲ្យប្រជាពលរដ្ឋទទួលយកបាននេះវាជារឿងពិបាកប្រសាសន៍នេះត្រូវបានលើកឡើងនៅក្នុងពិធីប្រជុំបូកសរុបលទ្ធផលការងារឆ្នាំ2016និងលើកទិសដៅអនុវត្តការងារបន្តនៅឆ្នាំ2017នៅសាលប្រជុំតំបន់ប្រតិបត្តិការសក្រុងកំពង់ធំនៅរសៀលថ្ងៃទី13ខែកុម្ភៈឆ្នាំ2017បន្ទាប់ពីបំពាក់ឋានន្តរស័ក្តិនិងផ្លាស់ប្ដូរមុខងារដល់នាយទាហាន15រូបថ្នាក់វីរៈសេនីយ៍មេបញ្ជាការរងនៃតំបន់ប្រតិបត្តិការសក្រុងកំពង់ធំរួចបោកឯកឧត្តមសេនីយ៍ឯកជាមនមេបញ្ជាការរងកងទ័ពជើងគោកមេបញ្ជាការយុទ្ធភូមិភាគទី4បានមានប្រសាសន៍កោតសរសើរចំពោះការខិតខំប្រឹងប្រែងយកចិត្តទុកដាក់របស់មេបញ្ជាការតំបន់ប្រតិបត្តិការសក្រុងកំពង់ធំការងារអតីតយុទ្ធជននិងការងារអតិថិជនរួមទាំងការងារទំនាក់ទំនងល្អជាមួយនឹងអន្តរជាតិខេត្តកំពង់ធំគឺជាខេត្តដែលមានស្នាដៃលេចធ្លោល្អប្រសើរជាងគេបំផុតបន្ទាប់មកគឺខេត្តព្រះវិហារខេត្តទាំងពីរនេះគឺជាខេត្តដែលមានការចូលរួមគ្រប់គ្រងនិងយកចិត្តទុកដាក់ពីអភិបាលខេត្តហើយក៏ជាមោទនភាពបំផុតផងដែរក្នុងឱកាសនោះដែរឯកឧត្តមបានផ្ដាំផ្ញើដល់យុទ្ធិនទាំងអស់កុំជឿលើការបដិវត្តពណ៌លាបពណ៌ញុះញង់ពីគណៈបកដតីដែលជាល្បិចកលបង្កឲ្យអស្ថិរភាពដល់សង្គមការបដិវត្តពណ៌នេះគឺយើងមានបទពិសោធន៍មកហើយគឺវាយគ្នាស៊ីសាច់ឆុតឈាមតែទីបំផុតគឺជាខ្មែរគ្នាឯងហើយក៏មិនដឹងថាជាច្បាំងយកអ្វីដែរតែក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបង្រួបបង្រួមខ្មែរទាំង3បកឲ្យឈ្នះទាំងអស់គ្នារួបរวมគ្នាអភិវឌ្ឍប្រទេសជាតិឲ្យទទួលបានសន្តិភាពនិងរីកចម្រើនរហូតមកដល់សព្វថ្ងៃនេះខេត្តកំពង់ធំខ្ញុំបុត្រថាទូអប្សរាធ្វើសេចក្តីរាយការណ៍